ឥឡូវហ្នឹងឯងបងលោកគ្រូកំពុងតែហ្នឹងអឺចាស់ពេលដែលចាប់ផ្ដើមចដើនឹងហើយ ចា រកមើលរូបអីមកផ្ទាំងយកទៅភ្ជុះទៅនឹងនោះដូចរូបតាក់តងជាមួយនឹងកោវត្តតាក់តងជាមួយនឹងប្រាសាទតា ដូច ក់តង ចិត្ត អី ខ្ញុំក៏មកខ្ញុំក៏វត្តហើយខ្ញុំយកមកដាក់ហ្នឹង ហ្នឹងហើយគឺខ្ញុំចង់និយាយចឹងដោយសារ មកតែដាក់ហ្នឹងសារ ដោយសារកាលណាវាឆ្លងកាត់ទ្វារច្រើនថាមពលហ្វង់វាទន់វាអត់មានកម្លាំងណាដល់ពេលដែលយើងចាប់ដើមដើរមកពុតយើងក៏លេចឃើញកោវត្តបានន័យថាកោវត្តបញ្ជាក់ពីថាមពលរឹងមាំជាក់ពីភាពខ្លាំងភាពជំអអីចឹងណាចឹងពេលដែលយើងមើលឃើញអារម្មណ៍យើងចាប់ដើមទៅជាខ្លាំងវិញ ចា ចឹងអាភាពទុំដែលនៅខាងក្រោមហ្នឹងវាអត់ទទួលអត់ ចាចាកំងគេហាគេដាក់ មកឲ្យ ចា ក្រោយវាយើងតែថាមកផ្ទាំងពីរផ្ទាំងនេះឲ្យទៅជាកញ្ចក់ឆ្លប់ បាទនេះយើងដាក់ប្រភេទកញ្ចក់ដែលឆ្លប់មើលឃើញនេះ ចា ពេលដែលពលឺជះមកជាមួយនឹងកញ្ចក់ហ្នឹងកញ្ចក់ហ្នឹងវារុញខាងពលឲ្យខ្លាទៅ ចា អញ្ចឹងបាទនេះយើងយកពីផ្ទាំងហ្នឹងឲ្យទៅជាកញ្ចក់ឆ្លប់ទៅបាទហើយអាផ្សេងទៀតធម្មតាទៅឬមួយក៏យកទាំងអស់ក៏បានដែរអត់អីទេឲ្យតែវាជាកម្លាំងកញ្ចក់ឆ្លប់មួយដែលវារុញត្រឡប់ទៅកន្លែងដើមរបស់វាវិញ ហើយបើអញ្ចឹងប្រើអាអីខ្លាពងដែរ បាទសិនគាត់ដើម សិនពងដើហ្នឹងវាមានអា ប៉ុន្តែមិនបាត់ទេល្អបាត់ទេប្រើកញ្ចក់ហ្មងបាទប្រើកញ្ចក់ល្អជាងព្រោះធម្មតាផ្ទះតែកណាត់យើងដាក់សឹងពងដើមហ្នឹងវាស្មើយើងកាយ នេះម៉ូតនេះម៉ូតដាក់កញ្ចក់ហ្នឹង ចាមកកញ្ចក់ បាទបើសិនជាកាយហើយយើងប្រើតែកញ្ចក់ទុកទៅវាជាប់យើងយើងដូរយើងប្រើការ៉ូពណ៌អី អត់តន់រើជាការ៉ូឲ្យមកព្រៀង ពណ៌អី ពណ៌រៀងបែកទឹកប្រាក់រៀងល្ងបុក អូពណ៌យើងងបុក ចា ងបុកត្រីយើងបែកទឹកប្រាក់ ចាបែកទឹកប្រាក់ឲ្យមានសច្រើនខ្មៅ យើងព្រោះដោយសារអានេះភ្លើងលោកគ្រូកំពុងគិតថាតើគឺរកអីដើម្បីឲ្យភ្លើងនឹងដប់ទៅទៅជីវិញ ចាចា បាទព្រោះដោយសារភ្លើងវានៅកន្លែងទឹកវាអត់ support ទេវាឆោមហ្នឹងតែបើយើងដាក់អាចដាក់រុក្ខជាតិអាចដាក់ធម្មជាតិឲ្យភ្លើងនឹងដប់ធម្មជាតិទៅទៅជីទឹកស្រោចពីលើវិញអានឹងគឺតែជាល្អប្រសើរមកវិញអញ្ចឹងយើងអាចដូចជាមានទេសភាព ទេភាព បាទដូចមានផ្ទាំងកនូឬមួយក៏មានទេសភាពអីតាក់ទងជាមួយនឹងធម្មជាតិតាក់ទង នៅ ជាមួយនឹង ក្នុងនោះខ្ញុំ ជាតិឈើ កំងអារៀបជើងនឹងសុកស្រែសុកស្រែយកមកដាក់មកផ្ទាំងហើយជាចន្លោះម្ដុំអស់នេះ បើអញ្ចឹងល្អ ចាហ្នឹង បាទ មានអាទេសគោមានភ្នំមានដើម ឲ្យតែមានធម្មជាតិ ចា បាទព្រោះធម្មជាតិវាតំណាងឲ្យឈើ យើងខ្ញុំសិតតែកំងហើយទៀតហ្នឹងហើយខ្ញុំថាចង់ ព្រោះដោយសារអីដោយសារនៅក្នុងបរិវេណខាងក្នុងយើងហ្នឹងបាទន័យថាភ្លើងវាឆុងជាមួយនឹងទឹកទឹកអីតែបើសិនជានៅក្នុងហ្នឹងពេលដែលយើងដើរចូលមកយើងក៏លេចឃើញធម្មជាតិបានន័យថាអាកម្លាំងហ្នឹងវាទៅដុតអាធម្មជាតិហ្នឹងទៅជាជីបានមែន អញ្ចឹងយើងចង់បាយជាទាំងនឹងចាំ បាទ